ពួកខ្ញុំណាដើរលេងគេអត់ផុតពីខេត្តកពតហ្មងព្រោះដោយសារអីនៅខេត្តកពតសម្បូរគ្រឿងសមុទ្រសម្បូរអីញ៉ាំមែនតែនសូម្បីតែកាហ្វេក៏ឆ្ងាញ់ដែរហើយមុននឹងខ្ញុំទៅដល់កពតខ្ញុំទៅដើរលេងចូលម្លិចសិនមុនចូលខ្ញុំត្រូវទិញសំបុត្រគេសិនកន្លែងនេះគឺធំទូលាយណានិយាយទៅអ្នកដែលចូលចិត្តមក relax ជាមួយធម្មជាតិគឺត្រូវហ្មងបើសិនជិះពីភ្នំពេញមកអត់សូវឆ្ងាយហ្មងទេឆ្ងាយប្រហែលជាខ្ទង់100គីឡូម៉ែត្រណាមានកន្លែងគេឲ្យឡើងទៅលើនេះសម្រាប់អ្នកចូលចិត្តថតរូបគឺត្រូវហ្មង ហើយកន្លែងខ្ញុំទៅគឺមានឈ្មោះថាម្លិច Adventure មានកញ្ចុះនៅលើទឹកនៅជុំវិញកញ្ចុះហ្នឹងគឺសុទ្ធតែភ្នំនៅកន្លែងគាត់ហ្នឹងក៏មានលក់កាហ្វេដែរធំទូលាយមានកន្លែងច្រើនឲ្យយើងអង្គុយអញ្ចឹងយើង enjoy view បដើតែសំខាន់នៅពេលដែលយើងទិញសំបុត្រហ្នឹងគឺយើងអាច exchange ជាមួយនឹងកាហ្វេហ្នឹងបានណាកាហ្វេគាត់ឆ្ងាញ់ណាស់ពេលទៅដល់ខ្ញុំកម្ម៉ង់ iced latte ពីរកែវណាញ៉ាំកាហ្វេបដើមើលគេជិះទូកបដើនិយាយទៅ enjoy សាហាវនៅកន្លែងហ្នឹងលយណាត្រង់ថាពេលដែលយើងកម្ម៉ង់មកហូបញ៉ាំអីណាគឺគេអត់លើកទៅផ្ទាល់ទេគេមានអាខ្សែរ៉កលើកទៅលើកមកហ្មងនិយាយទៅអត់សូវប្រើកម្លាំងខ្លាំងហ្មងទេពេលដែលយើងថតរូបថតអីគឺសមមែនតែនពូឌីសាពលឺថ្ងៃមកពេញហ្មងនឹងក៏គេមានជួលទុកឲ្យយើងជិះដែរតនេតនេមកលេងនៅនេះទៅពូឌីសានៅចិត្តពេញអញ្ចឹងអញ្ចឹងជិះអត់សូវយូរហ្មងទេតបពីដើរលេងនៅម្លេចអស់ចិត្តហើយពួកខ្ញុំបន្តទៅទីរួមខេត្តកពតបងបងដែលចង់ទៅលេងកពតតែអត់ចង់ជិះម៉ូតូខ្លួនឯងទេបងបងអាច booking តាម app Book Me Bus បានពូឌីសាឥឡូវគេមាន promotion 20% off promotion ហ្នឹងនឹងចប់នៅចុងខែឧសភាឆ្នាំ2025ចំណុចពិសេសបន្ថែមទៀតគឺបងបងគ្រាន់តែកក់ហើយបង្វិលគឺបានឈ្នះ100%ហ្មងក្នុងហ្នឹងវាមាន2ដុល្លារ5ដុល្លារអីចឹងទៅមានរង្វាន់ច្រើនមែនតើពួកខ្ញុំធ្វើដំណើរប្រហែលជាខ្ទង់2ម៉ោងក៏មកដល់ទីរួមខេត្តកពតហើយចូលផ្សារទិញគ្រឿងសមុទ្រដូចរាល់ដងអញ្ចឹងនិយាយទៅនោះនឹងសម្បូរគ្រឿងសមុទ្រទិញគ្រឿងសមុទ្រហើយអស់ហើយក៏ចូលទៅទិញនំប៉័ងអាំងក្បែរវងមូត្រេណោះរសជាតិរបស់អ៊ីហ្នឹងមានអីឆ្ងាញ់ដែរតាអញ្ចឹងបងបងពេលទៅលេងកពតកុំភ្លេចចូលញ៉ាំកន្លែងអ៊ីហ្នឹងផងណាដល់វេនពេលយកម្ដងចាប់ផ្ដើមប្រកាត់ភ្លើងមានអាំងសាច់មានអាំងគ្រឿងសមុទ្រដែលយើងបានទិញពីថ្ងៃជីវិតណាពេលខ្លះត្រូវដើរលេងខ្លះធ្វើការខ្លះ enjoy ខ្លះអញ្ចឹងទៅបានអត់សូវ stress ហើយវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេ Thank you for visit my video. Bye. ទាញយកកម្មវិធី Book Me Bus ឥឡូវនេះ។